ស្អាតអត់ ស្អាតដែរ ស្អាតហ៎ស្រឡាញ់អត់ដូចនៅស្រុកក្រៅហ៎ឥឡូវនៅនេះនៅណា នៅខ្មែរ នៅណា នៅសៀមរាប នៅសៀមរាបហ៎ស្រុកខ្មែរយើងហ៎ពុកម៉ែបងប្អូននេះបបែលបបែលស្រុកខ្មែរយើងស្អាតលើសបាច់ទៅណាឆ្ងាយទេចំណាយអស់តែ11ដុល្លារមកបានមកលេងបានហើយបាច់ជិះយន្តហោះទៅណាទេមកជិះតឡានមកជិះម៉ូតូមកក៏បានជិះកង់ក៏មកក៏មកនៅសៀមរាបបាគងនោះអានោះត្រីស្អីគេនោះនោះត្រីឆ្ដោមែនមែនទេ ត្រីនៅសមុទ្រ It looks like a silver. ហ៎ It's like shiny silver. Like a fish, like silver fish. អានេះអីគេត្រីត្រីអឺត្រីឆ្លាមត្រីឆ្លាមអានេះតូចជាងមើលទៅចូលទៅទៀតទៅខាងក្នុងដល់ធំហ៎វ៉ាវអានេះត្រីស្អីគេដល់ធំហ៎ Is it the big one? Is it a big shark? តើស្អាត ឥឡូវចូលអានេះនៅក្នុងតំបន់គេហៅថាអាកន្លែងតាំងពីត្រីសមុទ្របាទមានព័ត៌មានមានអីហើយមានឆ្អឹងមានអីលុយផងគេនៅខ្មែរក៏មានដែរបាទបងអញ្ចឹងទេមិនបាច់ទៅណាឆ្ងាយទេមកនេះបានធ្វើប៉ុណ្ណេះក៏ក៏អេមស្អាតស្អាតមែនទេអូមកត្រីនោះវានៅម្ដុំគ្នា លយលះទស្សនភាពនៅក្នុងអាងត្រីនៅនៅប្រទេសខ្មែរនៅសៀមរាបមិនដឹងថានៅសៀមរាបនេះនៅកន្លែងណាមានខ្លះទៀតប៉ុន្តែមកប្រទេសខ្មែរយ៉ាងហោចណាស់មានសៀមរាបមួយដែលមានអឺអាងត្រីមកលេងទស្សនានេះអឺមើលលះលយលះវាធ្វើជាលក្ខណៈអង្គរនោះអ่ะនោះអ่ะសេះសមុទ្របាទសេះសមុទ្រស្អាតណាស់បាទបងលយមែនតើស្អាតណាស់ វ៉ាលយอ่ะស្អាតអត់នេះចុះក្នុងរូងស្អាតលើតែម្ដុំនេះមានកន្លែងតាំងត្រីច្រើនមែនទេអូមកនោះអានោះអឺអន្ទង់អន្ទង់អន្ទង់អាអន្ទង់អគ្គិសនីមែនទេអូប៉ុណ្ណានេះនោះប៉ុណ្ណា វ៉ាប៉ុណ្ណានេះកាយសមុទ្រឯកាយសមុទ្រមកបងឃើញទេកាយសមុទ្រអានេះវាដើរខ្លួនវាវាដើរបានណាបាទនោះបបែលបែលសអគ្គិសមុទ្រហ៎ និយាយថាខ្ញុំឆ្ងល់ពួកអានេះមិនដឹងថាមាននៅខ្មែរអត់ទេអានេះគេហៅអឺជើងសេះសមុទ្រហ៎ជើងសេះសមុទ្រនេះមិនដឹងថាមាននៅខ្មែរអត់ទេបាទនេះដឹងថាមានទេពួកនេះប៉ុន្តែនៅខ្មែរដឹងថាមានទេពួកនេះព្រោះថាយើងមិនដែលឃើញបើយើងមិនដែលទៅសមុទ្រហ៎តែឃើញទេឡាបបែលនេះពុកម៉ែបងប្អូនពណ៌វាស្អាតហ៎ខ្ញុំស្រឡាញ់ពណ៌បបែលនេះមកបានពីរបីដងមកលេងពណ៌បបែលនេះនិយាយពណ៌វាឡើងស្អាតមែនណាពណ៌វាមិនធម្មតាទេវ៉ាវស្អាតណាស់បងប្អូនស្អាតហ៎ពណ៌វាស្អាតមែនណាឡើងចាំងមកពណ៌ខៀវហ៎មើលណាអូស្អាតមែនស្រឡាញ់តែពណ៌វាទេពណ៌នេះ។ ពួកនេះវាចេះដើរនេះនិយាយរួមវាមានជីវិតវារស់នៅមានជីវិតវាមានអាវាចេះដើររកស៊ីដែរអញ្ចឹងណាពួកនេះហើយមានអាត្រីពួកអានោះអាពួកអាត្រីគេហៅ clown fish ភាសាអង់គ្លេសវានៅរស់នៅក្នុងនោះឯង clown fish វានៅក្នុងនោះព្រោះអានេះវាតិចពួកនេះប៉ះវាតិចយើប៉ុន្តែពួកអា clown fish នេះពួកអានឹងតិចអត់បានទេវាអត់ឈឺទេពួកអានឹងវាអត់មានអាពឹសប៉ុន្តែពួកអាសមុទ្រនេះមានពឹសបើគាត់ថាត្រីពួកអានោះវាអត់ងាយឈឺទេអញ្ចឹងវារស់នៅបានហើយត្រីផ្សេងផ្សេងទៀតប៉ះពួកអានឹងដល់ពឹសឆក់វាហើយវាឈឺលមាស់អញ្ចឹងទៅអាផ្សេងផ្សេងទៀតអត់ហ៊ានមកទេអត់ហ៊ានមកចិត្តទេប៉ុន្តែពួកអា clown fish នេះវាមកចិត្តបានដោយសារវាអត់ឈឺត្រីផ្សេងផ្សេងប៉ះដល់ឈឺប៉ះឈឺហ្មងចឹងហើយបានជាពួកអានេះវានៅក្នុងនោះឯងវានៅដើម្បីមានសុវត្ថិភាពណាពួកអាត្រីផ្សេងផ្សេងវាអត់ហ៊ានមកទេវាខ្លាចប៉ះពួកអាសារាយសមុទ្រនេះទៅឈឺឬគេហៅពួកអាស្អីគេអាស្អីស៊ីសមុទ្រនោះបាទចែងវាចែងពួកនេះចែង OK មកឥឡូវយើងចេញមកខាងក្រៅហើយអាមកម្ដុំខាងក្រៅនេះយើងដើរទៅមើលសត្វដូចថាសត្វល្មូនសត្វជើង4អីចឹងណាមានខ្លាមានខ្លាខ្មុំខ្លាអីចឹងទៅអញ្ចឹងនៅខ្មែរយើងក៏មានកន្លែងមើលសួនសត្វមកមកអញ្ចឹងទេអឺមកបងមកលេងមកមកចំណាយពេលវេលាជាមួយគ្រួសារមកសប្បាយពេលសម្រាប់កាយ សួនមេអំបៅដល់សួនមេអំបៅមើលអត់មានមេអំបៅទេមានតែមេអំបៅដែក មេអំបៅដែកហើយទាំងអឺខ្មុំស្អាតទេ There's no butterfly. Oh, there was one. បកួយយៈមកបងមើលបកួយយៈគេហៅបកួយយៈហ៎បកួយយៈតែមើលបកួយយៈផ្លែនេះអូវ៉ាវឡយមែនណាអាបកួយយៈអាយ៉ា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 ឡងមើលណាមានពីរមកខាងទៀតនៅនោះណាគេអត់ដែលឃើញដើកនេះដើក ដែលឃើញដើកហ៎ដែលឃើញដើកអត់ចេន Yeah. ដែរណាឥឡូវមកមើលដើកធ្វើអីទៀតតោះទៅរកកន្លែងមើលផ្សេងមកមើលអីគេមានអីគេនេះសត្វខ្លាហើយនិងសត្វភេបាទឥឡូវចូលទៅចាំមើលមានសត្វខ្លាហើយសត្វភេអត់បាទឥឡូវយើងមកម្ដុំនេះគឺគួរតែមានសត្វអូនោះខ្លាយេខ្លាដេកអាដេកបានពីរនៅលើមួយមួយទៀត នេះគឺភេបាទនេះភេភេខ្មែរយើងប៉ុណ្ណានេះហើយឡើងស្អុយនោះស្រែកហ៎ Is he by himself? ភេខ្មែរយើងហើយហើយមានតែមួយឯងអាផ្សេងផ្សេងវាទៅរកស៊ីអីអស់គេដាក់តែមួយនេះសិនបាទឥឡូវយើងមកដល់ខាងក្រៅប៉ុន្តែទេសភាពស្អាតហើយមើលនេះវាស្វាគមន៍យើងហ៎សត្វកូនគ្រួសារភេប៉ុន្តែទេសភាពស្អាតណាស់គេរៀបចំមកស្អាត ឥឡូវចាំមើលជូនបងប្អូនមើលអាសត្វសពោចដែលវាស៊ីអាកាហ្វេហើយណាវាតម្លាក់កាហ្វេវាជុះអាចកាហ្វេមកហើយយើងយកកាហ្វេទៅឆុងណាគឺថាថ្លៃហើយឆ្ងាញ់ទៀតអាហ្នឹងគេថាអញ្ចឹងណាបាទឥឡូវយើងមកមើលអានេះសិនអានេះសត្វស្អីគេទេសត្វអឺសត្វញីសត្វអឺអានេះគេហៅសត្វអីមកបងស្គាល់ប្រាប់ផងសត្វអីគេនេះបាទ គេហៅសត្វញីនោះឯងបាទសត្វញីនេះមានពឹសបើវាខំទៅពឹសបើគេហៅសត្វញីនោះមើលទៅក៏ឲ្យស្រឡាញ់តែវាអាចសម្លាប់យើងបានដោយសារវាមានពឹសពឹសដូចពស់វែកអញ្ចឹងណាបើធ្វើបាទហើយវាធ្វើតាបតាមពស់វែកទៀតហឹមធម្មតាទេសិនប៉ុន្តែវាត្រូវនៅក្នុងនេះបើអត់ឃើញវាដេកបាត់ហើយពេលថ្ងៃវាដេកបើនេះរស់ស៊ីពេលយប់ទេអូនោះសត្វនោះនោះស្អីគេនោះប្រមាបាទសត្វប្រមាអូមានកូនទៀតសត្វប្រមានេះអត់ដូចប្រមានៅអាមេរិកសោះខុសគ្នា ប៉ុន្តែអានេះវាទូចទូចមែនតើសត្វប្រមាណ។ រោមវាឆ្អឹងវាទូកនៅម្ដងអូនេះខ្លាឃ្មុំខ្លាឃ្មុំដេករឹងមកបងដេករឹងលយជាងយើងទៀតនេះឃើញទេខ្លាឃ្មុំដេករឹងហ៎មើលដេកដេកហើយតម្លាក់អណ្ដាតទៀតមើលអណ្ដាតគេអណ្ដាតគេតម្លាក់ចាមានមកបាទនេះនេះអានេះនេះអានេះខ្លាឃ្មុំនៅនេះហើយនោះមានមួយមួយមួយក្រុមទៀតនៅនោះនោះនៅនោះបាទនេះពួកដេកបាទបងខ្លាឃ្មុំខ្មែរយើងធម្មតាអាមួយនេះក្រោកគ្នានេះបាទអូចេញចិន្តាចិន្តាចិន្តាពណ៌ក្តៅវាដែរ អត់ពណ៌សពុចដែលវាស៊ីអឺស៊ីនេះនេះស៊ីអឺកាហ្វេវាលេបកាហ្វេទៅដល់ពេលហើយវាជុះវាជុះអាចជុះអាចរួចគេយកអាកាហ្វេហ្នឹងយកទៅហាលរួចហើយយកទៅលក់ច្រកលក់ឲ្យយើងហូបកាហ្វេសពុចថ្លៃ5នេះសត្វសពុចហើយបងស្គាល់សពុចនោះមាន1 2អានោះស៊ីអានេះក៏ស៊ីមន់ស៊ីអីក៏វាស៊ីដែរប៉ុន្តែវាស៊ីចំណីដែរស៊ីចំណីស៊ីអឺ នេះគេដាក់ព័ត៌មានឃើញទេជឿអត់នេះវាស៊ីវាស៊ីក៏ក្រកាហ្វេរួចវាចុះក្នុងពោះវាទៅវាវាអឺវាពេលវាស៊ីអស់ទៅមិនសូវសូវសល់គ្រាប់តែហើយវាជុះមកវិញជុះអាចមកហើយមនុស្សយើងយកអាគ្រាប់កាហ្វេដែលវាជុះអាចហ្នឹងយកមកហាលរួចលាងស្អាតរួចច្រកលក់បាទហើយថ្លៃទៀតមែនទេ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 ក្នុង100ដុល្លារ1គីឡូ1គីឡូ1គីឡូ100ដុល្លារអញ្ចឹងមិនមិនថ្លៃមិនថោកទេអញ្ចឹងទៅយើងគ្មានសំណាងហូបវាទេបាទមកបងមកលេងម្នេះមកគឺថាទស្សភាពស្អាតរួចមានកន្លែងដើរលេងច្រើនបាទថ្ងៃនេះមកសំហាយកាយមកលេងសួនសត្វហើយនិងសួនត្រីហើយចម្រុះគ្នាមានកន្លែងគេបាញ់ធ្នូទៅนั่นណាលយមែនណាហើយអានេះដូចចម្លាក់ឲ្យស្អាតមែនទេបាទលយមែន យើងទៅមើលខ្លាឃ្មុំអញ្ចឹងយើងចូលទៅរោងខ្លាឃ្មុំនេះគេហៅឈ្មោះថារោងខ្លាឃ្មុំបាទធ្វើពីអាស័យយើងសុទ្ធបាទលយលះឃើញទេមកដើរទៅហើយយើងអាចទៅមើលសត្វខ្លាឃ្មុំបានណែនេះហើយមកអាមួយនោះអាមួយនោះក្រោកហ៎ពួកនេះដេកហ៎ដេកឲ្យខ្ជិលមកណា ទៅលេងផ្ទះសេរពឹសមើលគាត់តែឃើញក្បាលពោះហ្នឹងក៏ចង់ខ្លាចដែរអឺអើក៏បាច់មើលទេពវែកបាច់លូកទៀតនេះមើលក៏មើលមុខក៏គួរឲ្យខ្លាចដែរអូពវែកនេះមើលនេះមកបងពោះខ្លាំងគ្រប់ប្រភេទប៉ុន្តែអាមួយខ្មៅនោះធំជាងគេអូដល់កអើបង speak English និយាយនិយាយអង់គ្លេស និយាយនិយាយហាន់ណាថាមើលហាន់ណាហាន់ណាអើយហាន់ណាអើយ បងអើយបងអើយ ថាហាន់ណាអើយ ហាណាអើយ ហាន់ណាហាន់ណាបាទឥឡូវទៅមើលទៅមើលកពើផ្លេតពុកម៉ែបងបាទនេះគេគេធ្វើកពើនោះកពើនៅនោះហើយ You see crocodile? There, there's a big crocodile. Some in the water and then some over there. បាទមាននៅខាងក្នុងទឹកទៀតកពើអូនេះកពើនេះ right here, over here, look down there. អូកពើហើយពេលវាញាស់គេដាក់នេះឯងនេះមើលគួរឲ្យស្រឡាញ់ណាពងកូនកពើដល់ពេលហើយធំឡើងលែងគួរឲ្យស្រឡាញ់គួរឲ្យខ្លាចវិញនៅតូចតូចនេះនេះសក់កូនកពើតូចតូច អើបងប្អូនជើអរគុណច្រើនដែលបានទស្សនាវីដេអូមកដល់ពេលនេះពីខ្ញុំដាំសិលអញ្ចឹងនៅខ្មែរហើយនៅសៀមរាបហើយហាន់ណាដែរដែលបានចូលរួមបាទអរគុណច្រើនជម្រាបលា ជម្រាបលា។